ថ្ងៃនេះខ្ញុំមកចែករំលែករបៀបធ្វើទឹកដោះគោជូរងាយងាយដែលគេហៅថា yogurt និយាយអួនហ្នឹងណាបងប្អូនសំខាន់ណាស់ខាប់លក្ខណៈខ្ញុំដាក់កាប់មកក៏កពប់ដែរហើយលើកនេះគឺខ្ញុំផ្អាប់ទុកនៅក្នុងឆ្នាំងបាយធានាថាជោគជ័យ100%ហ្មងរួមផ្សំងាយងាយយើងត្រូវការចំនួនទឹកដោះគោស្រស់សូណាច់ជ័រយីអួរពីរប្រអប់មួយទឹកដោះគោខាប់មួយកំប៉ុងបងប្អូនអាចដាក់កែវអំបែងក៏បានផ្អប់ក៏បានឲ្យតែមានកម្ម៉ោបយល់ល្អបងប្អូនប្រើកែវអំបែងណាភាសាមុននឹងធ្វើខ្ញុំស្រស់ប្រដាប់ដាជាមួយនឹងទឹកក្តៅធ្វើអញ្ចឹងកុំឲ្យយីអួរយើងខូចជួនកាលវែកអីហ្នឹងប្រឡាក់ជាមួយនឹងខ្លាញ់គឺយើងធ្វើឲ្យបានជោគជ័យឯងស្រស់ទឹកក្តៅហើយយើងជូតឲ្យស្ងួតបានយើងធ្វើបានអញ្ចឹងជាដំបូងខ្ញុំដាក់ជាមួយទឹកដោះគោស្រស់2លីត្រមូលហេតុដែលខ្ញុំយកសូណាច់ជ័រមកធ្វើទឹកដោះគោជូរដោយសារសូណាច់ជ័រមានសារធាតុរក្សាទុកគេសំខាន់មានរសជាតិឈ្ងុយឆ្ងាញ់កាល់ស្យូមច្រើនវីតាមីនក៏ច្រើនដែរហើយខ្ញុំដាក់ជាមួយនឹងទឹកដោះគោខាប់មួយកំប៉ុងបងប្អូនគួរប្រើទឹកដោះគោខាប់មានពណ៌លឿងខ្លាំងណាហើយជាមួយនឹងទឹកដោះគោជូរពីរប្រអប់បើសិនជាទិញមកត្រជាក់បងប្អូនគួរតែដាក់ក្រៅ2ម៉ោងបានធ្វើបានហើយយើងយករសជាតិធម្មតាកុំយករសជាតិផ្លែឈើមកធ្វើបន្ទាប់មកខ្ញុំកូរលើភ្លើងជាមួយនឹងកម្ដៅមកភ្ជុំកូរទៅពេលណាបងប្អូនឃើញរៀងពុះផ្សែងចេញមកអញ្ចឹងគឺបានហើយហាមឲ្យពុះខ្លាំងណាហើយបងប្អូនទុកមកកន្លែងឲ្យវាអន់ក្ដៅសិនឲ្យទឹកដោះគោហ្នឹងប្រហែលជា40អង្សាយើងលូកដៃចូលក្ដៅអ៊ុនៗរបៀបយើងទ្រាំបានណាមកក៏យើងប៉ះចូលឆ្នាំងមានអារម្មណ៍ថាក្ដៅទ្រាំបានគឺបានហើយខ្ញុំយកពពុះចេញដាក់ចូលឆ្នាំងបាយហើយឆ្នាំងបាយហ្នឹងខ្ញុំបានជូតស្អាតទេណាយើងទុករយៈពេល8ទៅ12ម៉ោងគឺយើងអត់ដោតភ្លើងអីទាំងអស់ណាកន្លែងនេះគឺខ្ញុំបិទស្កុតយកហ្មងខ្ញុំខ្លាចអ្នកតេះខ្ញុំច្រឡំបើកពេលយើងទុកផ្អាប់ចឹងគឺហាមបើកមើលហើយថ្ងៃស្អែកម៉ាក់ខ្ញុំមកលេងទេហើយចឹងខ្ញុំហៅប្តីរៀបចំទឹកដោះគោជូនយាយជាមួយនឹងម៉ាក់ដោយសារទឹកដោះគោហ្នឹងមនុស្សចាស់ញ៉ាំទៅល្អទឹកដោះគោសូណាជ័រគឺសម្បូរដោយកាល់ស្យូមជាមួយនឹងវីតាមីនចឹងគឺជួយការពារពុកឆ្អឹងហើយមុននឹងគេងគាត់បានញ៉ាំមួយកែវគឺគេងលក់ស្រួលហ្មងសម្រាប់ទឹកដោះគោគឺញ៉ាំបានគ្រប់វ័យមិនថាខ្ញុំពេលតងន់ឬមួយក៏សម្រាប់ហើយគឺខ្ញុំតែតែញ៉ាំទឹកដោះគោហ្នឹងសម្រាប់រសជាតិទឹកដោះគោអត់ផ្អែមទេប៉ុន្តែឈ្ងុយហ្មងជាពិសេសយើងបានផ្លាស់សេតិចតិចទៀតគឺញ៉ាំឆ្ងាញ់មិនថាពេលព្រឹកពេលថ្ងៃឬមួយក៏ពេលយប់ពេលគឺខ្ញុំតែតែញ៉ាំមួយកែវមួយកែវសំខាន់ណាស់តម្លៃក៏ទទួលយកបាននៅបងប្អូន1លីត្រតែ2រៀលជាងឯងហើយទម្លាប់ញ៉ាំទឹកដោះគោជាទម្លាប់ល្អមួយអញ្ចឹងបើថា2រៀលជាងយើងញ៉ាំរាល់ថ្ងៃទៅមានអីទេបងប្អូនទិញមួយកែគឺញ៉ាំបានមួយគ្រួសារមកមិនថាក្មេងមិនថាមនុស្សចាស់គឺញ៉ាំបានទាំងអស់ឥឡូវ10ម៉ោងយើងមើលទឹកដោះគោជូរយើងបានសម្រេចនៅណាហើយតើបងប្អូនឃើញវាខាំអញ្ចឹងគឺបានសម្រេចហើយឥឡូវខ្ញុំចាក់ចេញដាក់កែវហើយកែវយើងត្រូវស្ងួតហ្មងណាបងប្អូនហើយសម្រាប់ទឹកដោះគោជូរហ្នឹងគឺញ៉ាំល្អសម្រាប់សុខភាពមែនតើមួយថ្ងៃយើងញ៉ាំបានមួយកែវគឺល្អខ្លាំងហើយរសជាតិដែលខ្ញុំធ្វើគឺអត់ផ្អែមខ្លាំងទេគឺផ្អែមឡមឡមផ្អែមល្មមបើសិនជាបងប្អូនចូលចិត្តហូបផ្អែមខ្លាំងយើងថែមស្ករថែម2វែកទៀតតែខ្ញុំគិតថាប៉ុណ្ណឹងល្មមឆ្ងាញ់ហើយដោយសារខ្ញុំធ្វើបែបសុខភាពបើសិនជាយើងធ្វើផ្អែមពេកក៏អត់ល្អដែរត្រូវបងប្អូនសម្រាប់ទឹកដោះគោជូរហ្នឹងបងប្អូនអាចភ្លក់សាកថែមល្មមនៅបើសិនជាអត់ទាន់ល្មមទេយើងអាចដាក់ក្រៅថែម2ម៉ោងទៀតឲ្យវាផ្កានដូចជាតិជូរហើយសម្រាប់ទឹកដោះគោជូរហ្នឹងបងប្អូនឲ្យដាក់លាយជាមួយនឹងគ្រាប់ធនជាតិយើងញ៉ាំសម្រាប់គីឡូក៏បានដែរបងប្អូនកុំភ្លេចសាកធ្វើញ៉ាំណាទនីមកឆ្ងាញ់ហ្មងខ្ញុំមានក្តីសម័យមួយគឺបើករោងចក្រផលិតផលិតផលក្នុងស្រុកខ្ញុំអត់មានលទ្ធភាពមែនតែខ្ញុំជឿថាថ្ងៃណាមួយខ្ញុំនឹងសម្រេចបានក្តីសម័យរបស់ខ្លួនឯងចាប់ផ្ដើមពី Gen Z ស្រឡាញ់ខ្លាំងពេលដែលខ្ញុំចោះឡើងខេតរហូតខ្ញុំប្រើតែ Gen Z ឯងស្បែកមុខអត់ជាំហើយអត់ងាយឡើងមុនទៀត packaging ឡើងស្អាតហ្មងគុណភាពប្រើល្អមកដល់តែ12ដុល្លារហើយឥឡូវកំពុងតែមាន promotion free ដឹកទៀតបងប្អូនអាចកម្មង់តាម page Gen Z Cambodia បានណាទៅលេបទៅឃើញមុខអាឡងអាឡងចាក់បងប្អូនគឺមានជាសំណើមជាទឹកលេបទៅតិចមុខស្ដាងល្អយើងលាបទៅងាយស្រួលសម្អាតអត់ងាយធ្វើឲ្យឡើងមុនតាំងពីលក់ដល់ឥឡូវគឺភ្ញៀវអត់ដែលល្អថាប្រើមិនកើតប្រើទៅឡើងមុនអីបងប្អូនមានតែ feedback ល្អល្អអត់ត្រឡប់ប្រើការពីកម្ដៅថ្ងៃជាប្រចាំខ្ញុំនិយាយមែនស្បែកមុខនឹងគឺឆាប់ចាស់ហ្មងការពីកម្ដៅថ្ងៃដែលល្អគឺបងប្អូនប្រើទៅអត់ងាយឲ្យឡើងមុនលាបទៅអត់កាហាយមុខ Gen Z ក៏ទទួលតំណាងចែកចាយដែរត្រឹមតែ10 10ប៉ុណ្ណោះបងប្អូននឹងក្លាយជាតំណាងចែកចាយរបស់ Gen Z ហើយសង្ឃឹមថាបងប្អូននឹងជួយគ្រប់គ្រង Gen Z ហៅតែច្រើនជាងនឹងទៀតណា។